បាទសួស្តីហ្នឹងហើយមេរៀនទី1ហ្នឹងគឺយើងរៀនពីកម្មវិធី Charter Creator 4មុនណាយើងរៀនពីនឹងមុនព្រោះបើយើងចេះអានឹងមុនយើងនឹងងាយស្រួលក្នុងការប្រើប្រាស់ iCloud ដូចគ្នាឥឡូវយើងបើកCharter Creator 4មកវាចេញបែបនេះណាទម្រង់បែបនេះសម្រាប់ដៃថ្មីបាទរៀងស្រឡាំងកាំងហ្នឹងហើយវាមាន content បាទមាន content ហើយនឹងមាន tool handshot អីចឹងទៅបាទខាងលើវាមាន file មាន edit មាន grid មាន character មាន modify មាន mesh មាន render មាន view មាន window មាន plugin មាន script អញ្ចឹងទៅណាប៉ុន្តែបញ្ហាសំខាន់ណាចំណុចសំខាន់ដែលយើងត្រូវប្រើជាប្រចាំហ្នឹងគឺតកតងទៅលើនេះដូចឆ្លងនេះបាទតកតងទៅលើតកតងទៅលើនេះសញ្ញាទាំងអស់នេះណាសញ្ញាទាំងនេះអញ្ចឹងក្នុងនេះគឺ project ណាគេដាក់ project ហើយរូបមនុស្សនេះគឺកន្លែង actor នេះគឺកន្លែងនៅ character យើងបើកតាមហ្នឹងមកណានេះយើងបើកតាមហ្នឹងមកឥឡូវខ្ញុំបិទ Wi-Fi សិនណាព្រោះបើក Wi-Fi ទៅវារៀងដូចអត់សូវ smooth បាទអញ្ចឹងក្នុងនេះវាមានណាយើងបើកមើលតាមហ្នឹងទៅណានេះអានេះខ្ញុំបង្ហាញតែត្រួសក្បាលដំបងអញ្ចឹងទេប៉ុន្តែបន្ទាប់បងប្អូនអរគ្នាអាចបើកមើលដោយខ្លួនឯងណាហ្នឹងហើយមើលតាមតែខ្ញុំបង្ហាញពីដំបងទៅក្នុងនោះវាមានអីខ្លះអញ្ចឹងទៅបាទតកតងនឹងskin ណា skin ហ្នឹងគឺកន្លែងតុបតែងមុខនេះពេលយើងចុចលើកន្លែងណាមួយវានឹងបង្ហាញទៅកន្លែងហ្នឹងយើងចុចចំ skin វាបង្ហាញមកកន្លែង skin នេះតើមកខ្ញុំបើកកន្លែង skin នេះមើលណាយើងបើកកន្លែងសញ្ញាព្រួញចឹងមកចំក្រោមមកនេះវាមានពណ៌មានសម្បុរមានអីចឹងទៅណាបាទមានច្រើនចឹងទៅបាទបន្តមកទៀតគឺ make up យើងចុចទៅលើ make up មកវានឹងលោតឲ្យមកដល់កន្លែង make up តែម្ដងណាហ្នឹងហើយ make up នឹងមានដូចជាអញ្ចឹងណាហ្នឹងហើយមើលតាមនឹងបើកមើលទៀតណាហ្នឹងហើយកន្លែងសក់នេះយើងចុចមកនេះវាលោតមកកន្លែងសក់ឲ្យតែម្ដងណាសក់មានប្រហែលសក់ប្រហែល style ដែរណាដែលកម្មវិធីហ្នឹងគេមាននៅក្នុងហ្នឹងណាហ្នឹងចឹងទៅមានសក់មនុស្សសក់តុក្កតាអញ្ចឹងណាបាទខោអាវណាយើងចុចលើខោអាវមកនេះវានាំយើងមកដល់កន្លែងខោអាវយើងបើកមកនេះមានលីអូមានអាវបតោងអញ្ចឹងទៅណាហើយបើកនេះទៅមកនេះអូខេមានអាវបាទកន្លែងនេះគឺមានខោអញ្ចឹងទៅបាទមាន spot អញ្ចឹងទៅណារូបមួកនេះណារូបមួក accessory នេះចុចលើវាមកវានឹងនាំយើងមកហ្នឹងនេះគេមានមួកអញ្ចឹងទៅមានវ៉ែនតាអញ្ចឹងណាបាទយើងបើកទៅមកយើងមានមួកនេះអញ្ចឹងទៅបាទមកដល់ក្រោមនេះបើកទៅណាមានផ្សេងអញ្ចឹងទៅហើយកន្លែង animation នេះគឺចលនាណាបើក្នុងកម្មវិធី Character Creator 4នេះយើងអត់ត្រូវការប្រើចលនាអីទេណាអត់ត្រូវការទេបាទអញ្ចឹងគឺអាចមើលតាមនឹងទៀតណានេះកន្លែងនេះកន្លែងstart នេះកន្លែង line មានពណ៌មានអីតែភាគច្រើនមិនដែលប្រើទេណានៅក្នុងហ្នឹងហើយនេះគឺ prop បាទ prop យើងចុចមកតើក្នុងនេះវាមានអីខ្លះ prop ក្នុងកម្មវិធីហ្នឹងណាបាទវាមានតែប្រភេទប៉ុណ្្នឹងទេបាទហ្នឹងហើយឲ្យតែយើងចេះប្រើនឹងអានឹងដំបូង character ហ្នឹងគឺយើងអាចចេះប្រើ iCloud ដូចគ្នាព្រោះកម្មវិធីនៅក្នុង iCloud គឺវាដូចគ្នាទេតែគាត់ថាចំណុចវាខុសគ្នាត្រង់ថាកម្មវិធីនេះសម្រាប់តែយើង render ជា avatar ជាអីចឹងចេញជា prop ចឹងទៅសម្រាប់ iCloud គឺសម្រាប់ផលិតរឿងណាបាទអញ្ចឹងរកមើលតាមហ្នឹងទៅណាហ្នឹងហើយអញ្ចឹងមេរៀនទី1នេះគឺយើងទៅមកស្គាល់នៅ tool ប្រមាណមុខងារហ្នឹងណាបាទអញ្ចឹងចាំជួបគ្នានៅមេរៀនទី2